ចោះចាញ់នឹងអឺគេថាបើយើងចោះចាញ់ជាមួយនឹងបញ្ហាយើងគឺបរាជ័យគ្រប់រឿងហ្នឹងហើយឥឡូវបែងគិតមើលអ្នកខ្លះគ្រាន់តែយកលុយទៅទិញរបស់ស្រាប់ស្រាប់យកមករកស៊ីធ្វើមិនកើតហ្នឹងហើយតម្រាំតែខ្ញុំបង្កើត brand name ខ្លួនឯងខ្ញុំត្រូវផ្លាស់ប្ដូរគ្រប់បែបយ៉ាងផលិតផលខ្ញុំតែខ្ញុំវេទនាប៉ុណ្ណាគេទិញស្រាប់ហ្នឹងលក់មិនចេញហ្នឹងចាស់ខ្ញុំផលិតផងខ្ញុំលក់ផងខ្ញុំធ្វើទីផ្សារផងគិតមើលមើលពេលខ្លះគេថាអឺអញទៅរកដើមទុនឯណាបង្កើតផលិតផលមកទេបានលុយមកហើយពិបាកចិត្តទៀតបានលុយមកហើយទៅងាប់ไปអញចាប់ពីតាណាទៅតណៃទេអញណានេះក៏មានអត់ស្រួលទេអញ្ចឹងមិនថាចេញរកស៊ីមួយមួយធ្វើកិច្ចការមួយមួយអត់មានស្រួលដូចដូចយើងនិយាយណាយើងនិយាយយើងគេថាអឺស្រួលហ៎ស្រួលហ៎ស្រួលហ៎បដៃបកែប៉ុន្តែមិនទាន់ធ្វើរួចទេអូនឯងល្អអូនឯងឆ្លាតទេឆ្លាតមែនប៉ុន្តែសួរពេលដែលខ្ញុំនិយាយហ្នឹងខ្ញុំខ្ញុំធ្វើបានអត់នៅមើលទាំងវើនឹងទៀតនៅមើលសកម្មភាពទៀតអញ្ចឹងមិនខ្ញុំប្រាប់បងប្អូនថាមិនមែនឮតែគេនិយាយហើយនិយាយគេថាអឺល្អអូនឆ្លាតអូនអីចាំមើលឃើញលទ្ធផលសិនមើលឃើញជាក់ស្ដែងសិនថាគាត់អាចធ្វើបានយ៉ាងពិតប្រាកដដូចអ្វីដែលគេនិយាយអត់ដូចគាត់និយាយអត់ចាំជឿអើយបុគ្គលិកណាអូនហើយរត់ដល់លុយស៊ីបាយគ្នានោះនេះកុំថាលុយរកលុយជួយបុគ្គលិកអូនរត់ដល់លុយស៊ីបាយយ៉ាងបានអស់ឡើយបុគ្គលិកមិនត្រូវការទេចាំចលិនខ្លៃជាមហាសេដ្ឋីសិនមិនរកយល់អត់តែឲ្យតែដើរម្ដងនឹងរៀបចំល្អហើយដើរអាហ្នឹង OK ហើយអាចរកអ្នកជួយអញ្ចឹងណាយើងរកចាប់ពីបុគ្គលិកតិចតួចពី3នាក់អញ្ចឹងទៅអាហ្នឹងគេហៅថាជួលមនុស្សពីតិចទៅច្រើនបើយើងកាន់តែដើរយើងកាន់តែរកទៀតទៅវាមកជាតិហ្នឹងវាអត់មានសំណាងបានប្រុសចិញ្ចឹមគេប្រុសចង់ចិញ្ចឹមក៏មិនយកដែរបងដែរលើអត់បងបារីណាដល់គ្នាស្រីអស់គេបានប្រុសចិញ្ចឹមដេកស៊ីស្រួលណាបើស្រីអូនវិញអូនគិតថាបាក់ចាយលុយបាក់ចាយលុយគេហ្មងមានលុយខ្លួនឯងចាយខ្លួនឯងសប្បាយចុយវាហើយគេអត់មើលងាយយើងទៀតគេអត់ស្ដីបន្ទោសយើងទៀតនិយាយទៅខ្ញុំចូលចិត្តឯករាជ្យអ្នកនរគ្នាខ្ញុំអត់ចូលចិត្តមកធ្វើត្បិតត្បៀតអីបន្តិចបន្តួចខ្លាចគេខឹងខ្លាចគេដៀលអីអត់ណូត្រូវការតែខ្ញុំចង់ចាយស្អីតែខ្ញុំតែសុំបង្រៀនបានតែអឺសុំតែបង្រៀនបានឆ្លាតដូចចែសុំតែបាន3មើលអចលិនធ្វើលក្ខណៈអឺមិនមែនរោងចក្រទេអាហ្នឹងគេហៅលក្ខណៈ family តាអឺលក្ខណៈគ្រួសារចាំចលិនរីកលូតលាស់សិនមានអឺលក់ដាច់ចឹងធ្វើមិនតន់អីចាំរកតែឥឡូវនឹងធ្វើមិនតន់ស្អីស្ងាត់ដូចចោលដូចសេះមួយមួយគេប្រមូលលុយយកទៅឲ្យមហាសេដ្ឋីលក់មាសលក់ពេជ្រនោះគេខ្លាចសេដ្ឋីនោះអត់លុយចាយគេមិនជួយទេអ្នកក្រដូចគ្នានោះវាខ្លាចប្រទេសរីកចម្រើន រាល់ថ្ងៃបងផឹកកាហ្វេ5